សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីធ្លាក់ទឹកមុងក្រោយហេងយិនហើយចំបៃខ្មៅត្រូវតុលាការស៊ូនំម្ដងទៀតសម្រាប់យកទៅប្រិយសរជាធម្មតាវិញថ្ងៃនេះផងដែរប្រភពព័ត៌មានពីសាលាដំបងបានឲ្យដឹងថាលោកចៅក្រមពេជ្រវិជាធរជាចៅក្រមស៊ើបសួរក្នុងសំណុំរឿងនេះបានបង្គាប់ឲ្យអនុរិយពន្ធនាគារបញ្ជូនជនជាប់ចោតឈ្មោះយិនហេងហើយចំបៃខ្មៅមកសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2019ម្ដងទៀតដើម្បីធ្វើការសាកសួរលំអិតថែមទៀតជនជាប់ចោតឈ្មោះយិនហេងហើយចំបៃខ្មៅកើតនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ1996នៅភូមិអណ្ដូងពោសង្កាត់កំពង់ប្រណាក់ក្រុងព្រះវិហារខេត្តព្រះវិហារត្រូវបានបញ្ជូនមកកាន់អัยការអមសាលាដំបងនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2019ក្នុងនោះដែរក្រោយធ្វើការសាកសួរលោកលីសុផាណាប្រេតអញ្ញារងអមសាលាដំបងបានសម្រេចចោទប្រកាន់ឈ្មោះយិនហេងហៅចំបៃខ្មៅពីបទញុះញង់ឲ្យមានការរើសអើងតាមមាត្រា496នៃក្រមព្រហ្មទណ្ឌហើយចៅក្រមស៊ើបសួរបានសម្រេចចាញ់ដីកាឃុំខ្លួនត្រូវចោទដាក់ពន្ធនាគារជាបណ្ដោះអាសន្ននៅប្រឡប់ថ្ងៃទី6កុម្ភៈដោយមិនទាន់បានសាកសួរលំអិតនៅឡើយទេទើបចៅក្រមសម្រាញ់ឲ្យនាំជនជាប់ចោតមកតុលាការនៅថ្ងៃទី15កុម្ភៈដើម្បីសាកសួរបន្ថែមមកដល់ម៉ោងនេះចៅក្រមឈ្មោះពេជ្រវិជាធរជាចៅក្រមស៊ើបសួរកំពុងសួរនាំយកចម្លើយលំអិនពីយិនហេងហើយចំបៃខ្មៅពាក់ព័ន្ធសំណុំរឿងញុះញង់ឲ្យមានការរើសអើងតាមមាត្រា496នៃក្រមព្រហ្មទណ្ឌចំបៃខ្មៅត្រូវបានបំពាក់ឯកសណ្ឋានអ្នកទោសពោស្លាទុំដែលជាប់ខ្នោះទាំងសង្ហាអ្វីជាទីចាប់អារម្មណ៍នោះគឺពេលនេះចំបៃខ្មៅលែងញញឹមដូចមុនទៀតហើយក្រោយពីសាកសួរប៉ុន្មានម៉ោងរួចនេះចៅក្រមសម្រេចបន្តឃុំខ្លួនយិនហេងដដែលចាគឺថាចំបៃខ្មៅឥឡូវនេះក្រោយពីតុលាការធ្វើការសាកសួរឥឡូវនេះគាត់ក៏នៅតែបន្តជាប់នៅពន្ធនាគារព្រៃសរដដែលក្នុងរូបភាពនេះយើងឃើញថាចំបៃខ្មៅលែងមានទឹកមុខស្រស់ញញឹមទៀតហើយគឺថាយើងមើលលែងចង់ស្គាល់តែម្ដងដោយបានធ្វើមុខយ៉ាងស្រពោនក៏ដូចជាពាក់នៅឯសន្ធានអ្នកតោពោស្លាតុំចាហើយដៃគឺជាប់ខ្នោះទៀតយើងដឹងហើយថាកាលពីប្រមាណថ្ងៃមុននោះចំបៃខ្មៅបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់គឺថាមានការខឹងសម្បាជាខ្លាំងនៅពេលដែលបានប្រើពាក្យពេចន៍ជេរប្រមាថដល់ពូជសាសន៍ខ្មែរហើយក៏ជាបទល្មើសមួយដែលខុសនឹងច្បាប់ព្រហ្មទណ្ឌមាត្រាទី496គឺការញុះញង់ឲ្យរើសអើងពូជសាសន៍យើងចាំមើលទៀតថាតើតុលាការនឹងសម្រេចបែបណាចំពោះករណីចំបៃខ្មៅនេះចាអរគុណបងប្អូនទាំងអស់គ្នាចង់ក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា